ជ្រក់របស់យើងបានរួចរាល់ហើយអញ្ចឹងយើងដួសទុកនៅក្នុងប្រអប់ដាក់ក្លាសេក្នុងទូទឹកកករយៈពេល1ថ្ងៃអាចញ៉ាំបានហើយឬក៏ចង់ញ៉ាំមុនក៏បានតាមចំណង់ចំណូលចិត្តសូមអរគុណសម្រាប់ការទស្សនានៃវីដេអូ